សូមស្វាគមន៍លោកអ្នកនាងកញ្ញាសូមអរគុណលោកអ្នករបានបានស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដោយពុនសុផាន់លោកហ៊ុនសែនប្តឹងលោកសំរាំងស៊ីទាមួយលានដុល្លារអសមយុទ្ធយោធាជាមួយនឹងអាមេរិកកម្ពុជាថាមិនពាក់ព័ន្ធនឹងឥទ្ធិពលចិនទេគណៈបកផ្នែករុករងជាតិរបស់លោកញាក់ប៊ុនឆៃចងសម្ព័ន្ធនឹងគណៈបកយុតិធធម៌ជាតិខ្មែរនៅមុនការបោះឆ្នោតលោកស្រីថេរេសាមេបញ្
ដោយសារតែរឿងនេះបានកើតឡើងក្នុងពេលដែលលោកហ៊ុនសែនកំពុងតែធ្វើដំណើរទៅកាន់ប្រទេសកាណាដាដើម្បីជួបជុំគ្នាជាមួយរដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី15ខែមករានេះបានដាក់លិខិតប្តឹងប្រធានគណៈបក្សសង្គ្រោះជាតិទៅកាន់តុលាការរួចរាល់ហើយជាបណ្ដឹងទាមទារប្រាក់ 1 លានដុល្លារពាក់ព័ន្ធទៅនឹងការបរិហាគេជាសាធារណៈគណៈបក្សសង្គ្រោះជាតិថាមិនមានអ្វីគួរឲ្យចាប់អារម្មណ៍នោះទេដែលអ្នកវិភាគបានមើលឃើញថានយោ
ជាសាធារណៈបន្ទាប់ពីប្រធានគណៈបកប្រឆាំងដែលកំពុងនិរទេសខ្លួនរូបនេះបានថ្លែងនៅក្នុងប្រទេសបារាំងថាលោកនាយករដ្ឋមន្ត្រីបានប្រើប្រាស់ទឹកប្រាក់ 1 លានដុល្លារសូកញ្ញាធីសវណ្ណថាដែលធ្លាប់ជាអ្នកស្មោះស្ម័គ្រនឹងគណៈបកសង្គ្រោះជាតិឲ្យវាយប្រហារនិងរករឿងគណៈបកប្រឆាំងធំជាងគេមួយនេះ មេធាវីកាពីក្តីឲ្យលោកនាយករដ្ឋមន្ត្រីបានអះអាងថាបណ្ដឹងនេះគឺជាបណ្ដឹងរឹងមាំដែលសារតែមានភស្តុតាងគ្រប់គ្រាន់គួរក៏សម្គាល់ថាក្រៅពីបណ្ដឹងរបស់ប្រមុខរដ្ឋាភិបាលកញ្ញាធីសវណ្ណថាដែលបច្ចុប្បន្នមានសមណ្ឋិតនិងបកកណ្ដាលអំណាចក៏បានប្តឹងលោកសំរងស៊ី 1 ដុល្លារគណៈបកសង្គ្រោះជាតិមិនចាប់អារម្មណ៍ចំពោះបណ្ដឹងជាបន្តបន្ទាប់ដែលប្តឹងប្រធានគណៈបករឺក៏តំណាងរាស្ត្រណាមួយនោះទេព្រោះថារឿងនោះគឺជារឿងធម្មតាទៅហើយលោកអេងចៃអៀងអ្នកនាំពាក្យនៃគណៈបកសង្គ្រោះជាតិបានមានប្រសាសន៍ថាគណៈបកទុកឲ្យតុលាការប្រជាពលរដ្ឋជាអ្នកកាត់ក្តីនិងផ្ដល់យុត្តិធម៌ឲ្យបកប្រឆាំងចំពោះបណ្ដឹងដែលកំពុងតែបន្តកន្ទុយគ្នានេះរហូតមកដល់ពេលនេះលោកសំរងស៊ីមានបណ្ដឹ
miền bản đăng chọp luôn chụp muốn buôn bản thàn tiết tìm muối cứ chưa bản đăng pi lục hào nằm hóng tì pí bản đăng pi lục hèn sầm rần pro thiên rọt sập hía tì bấy cứ chưa bản đăng lục sao sướng manu chấm đất lục nị dụ ra tham ăn trầy nàng tì muốn cứ chưa bản đăng xong cầm đất chưa muối lục hồng sục húa sẽ đây pi pành hà prom đan campuchia việt nam กัวกับสมกอลท้าสถานเพียบนโยบายจงกล่าวนี้บ้านวิวอดเริงรัตแตกระดาวนังรหัสบ่มพอดทำไมนี้คณะปะประชาชนบ้านประกาศเป็นเยเปลกาจอจ่าได้ขึ้นเงินกากำหนดประกาศวิสาวตนากรรมดอกดำนายประเทศกรมดำนางรีเฟตเต้เจนปีปะประชังให้เอเลวนี้ดังมีปะประชังมุ้ยบรรทามเตียกรมแนววิพีนโยบายในกัมพูชาเมียนจีอาร์โดจีลูกอูวีเรียมันจับอารมณ์จมพัวกาวิวอดดอกระหะในสถานเพียบนโยบายกัมพูชาหนุ่ยลอย ปรถาเวียกุเชียยุดสาหริงเรียงคล้วนในแนนโยบายดังปีปะได้อาเจนโมปิกาจอจาเนกราวชะมันเต้าเราเคลียอย่างนากดด้อยจุมพัวปาริยากะเนปิปัจจบอนลูกอุเวระบังปรุยบารอมจุมพัวกะบะตุเจระบอบโปรเจโปรวัดดานวอมดอกาประชานกรงสังคมนั่งบังการปาริยากะอับอัวสำหรับเนวินยุกัน ตลาดกัมพูชาประทังไงนี้บานสำหรับกำนัดยกไงตีมาเผยประมาณกระทั่งหมกดำใบประกาศสารกรมจุ่มปูกาสมเนกระคุมบรรดาอสันระบาลุกไซเตวันนี้ดำนังสหกรมบังกะและไซเตวันนี้ได้จบเจ้าปีบัดหังสารอิจตนามีสถานตมุนโตประพฤติในกบายวิมีนไอเกเรสังกันตุลีบาสะคันดุนเป็นริทนิพนุเป็นการปิดไงตีดับใบแคมิเนชนำปีปอนดับใบ รัฐบาลกัมพูชากาปีทั้งไงจันดามสัปดาห์นี้บานเอาดังปีการลุกจ้าวสมยุทธ์ยุทธีชุมนุมสหรัฐอเมริกาเจียลมหัดสมยุทธ์ยุทธีชุมนุมอังโกได้ตระบาดเรียบจำทั่วจีริงรอชนำรวมคณีประพิชนำกันลองหมกหายกระทรวงการปีจิตกัมพูชาบานอาอังปรับสปอร์ดมินทากับอาสมยุทธ์ชุมนุมอังโกนิชนำนี้มันทัดกรามอธิปุลระบาดเจนเตะมาตุใบจีเจนเติบแต่เฟอร์สมยุทธ์ชุมนุมกัมพูชากาปีแค่มุนกอดอัย
ការផ្អាកសម្យុទ្ធយោធាឆ្នាំអង្គរដែលកម្ពុជាបានធ្វើរួមគ្នាជាមួយអាមេរិកប្រាំពីរឆ្នាំកន្លងមកហើយគឺដោយសារតែកម្ពុជាកំពុងជាប់រវល់នៅក្នុងប្រតិបត្តិការបង្ក្រាបគ្រឿងញៀនខុសច្បាប់និងត្រូវត្រៀមខ្លួនការពារសន្តិសុខសម្រាប់ធ្នាប់សម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅក្នុងខែមិថុនាខាងមុខនេះគឺជាការអះអាងរបស់លោកឈុំសុជាតិអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាជាការកត់សម្គាល់ការសម្រេចលុបចោលសម្យុទ្ធយោធ
ជាសម្ពាធមួយក្នុងចំណោមសម្ពាធប្រចាំឆ្នាំសំខាន់ៗនៅក្នុងទំនាក់ទំនងយោធារវាងអាមេរិកនិងកម្ពុជាលោកថែមទាំងសង្ឃឹមទៀតថាសម្ពាធដ៏សំខាន់នេះនឹងបន្តពង្រឹងកិច្ចសហប្រតិបត្តិការជិតស្និទ្ធទាំងជាមួយអាមេរិកនិងចិនព្រមទាំងប្រទេសផ្សេងទៀតផងដែរគូរំលឹកជូនថាអរិយាភាពប្រាំពីរឆ្នាំកន្លងមកហើយកម្ពុជានិងសហរដ្ឋអាមេរិកបានរៀបចំលំហាត់សម្ពាធយោធារួមគ្នាឲ្យឈ្មោះថាសម្ពាធឆ្នាំអង្គរជាសម្
ដើម្បីជួយជំរុញឲ្យការប្រើប្រាស់ភាសាខ្មែរបានទូលំទូលាយនិងបានស្គាល់នៅទូទាំងពិភពលោកអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មលោកសុកសុភ័ក្របានឲ្យដឹងថាគម្រោងក៏ដាក់បញ្ចូលភាសាខ្មែរនៅក្នុងកម្មវិធីកុំព្យូទ័រនេះវានឹងផ្តល់ផលប្រយោជន៍ជាច្រើនដល់ប្រជាពលរដ្ឋសិស្សនិស្សិតនិងក្រុមហ៊ុនសហគ្រាសដែលត្រូវការស្រាវជ្រាវរកព័ត៌មានតាមគេហទំព័រឬតាមប្រព័ន្ធអនឡាញសម្រាប់ជ្រើសរើសយកភាសាណាមួយ
ដែលទើបបែកចេញមកពីគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យរបស់លោកមុំសុនងឌូបើយោងតាមកិច្ចព្រមព្រៀងនៅថ្ងៃនេះគណៈបកទាំងពីរនៅមិនទាន់ឈានដល់ការចរចាបញ្ចូលគ្នាជាគណៈបកតែមួយនៅឡើយទេតែសម្ព័ន្ធភាពដែលមើលទៅមានការប្រយ័ត្នប្រយែងរៀងៗខ្លួននេះនឹងចាប់ដៃគ្នាពង្រឹងខ្លួនត្រៀមចូលរួមការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017សម្រាប់អ្នកវិភាគនយោបាយនៅកម្ពុជាចាត់ទុកថាសម្ព័ន្ធ
ដែលទៅបែកបែកចេញមកពីគណៈបកហ៊ុនស៊ិនប៉ិចរបស់ព្រះអម្ចាស់នរោត្តមរណរដ្ឋដែននោះបានថ្លែងនៅក្នុងសន្និសីទកាសែតក្រោយពីពិធីចុះអនុសារណៈស្ដីពីកិច្ចសហប្រតិបត្តិការជាសម្ព័ន្ធភាពជាមួយនឹងគ្នាដែលត្រូវបានចុះហត្ថលេខាដោយលោកញឹកប៊ុនឆៃប្រធានគណៈបកខ្មែររូបរួមជាតិនិងលោកហេងរិទ្ធីប្រធានគណៈបកយុទ្ធសាស្ត្រជាតិខ្មែរនេះគឺជាលិខិតតុបកកមួយដើម្បីបើកផ្លូវឲ្យគណៈបកនយោបាយទាំងពីរបង្កើតឡ
ដែលទើបតែបែកចេញមកពីគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យរបស់លោកម៉ុកស្នងដូនៅថ្ងៃនេះមិនទាន់មានរចនាសម្ព័ន្ធដឹកនាំច្បាស់លាស់នៅឡើយទេដោយភាគីទាំងពីររងចាំការធ្វើការរួមគ្នារវាងក្រុមការងារបច្ចេកទេសចម្រុះជាមុនសិនប៉ុន្តែជាជំហានដំបូងនេះគណៈបកទាំងពីរនឹងជួយគ្នាទៅវិញទៅមកក្នុងការរៀបចំធនធានមនុស្សសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី 1 មិថុនាឆ្នាំ 2017 ខាងមុខ
ឬសៀវឡាឌីមៀពូទីនបានសម្ដែងម្ដងទៀតនៅសេចក្តីសង្ឃឹមថាអាចកសាងទំនាក់ទំនងស្រួលបួលធម្មតាជាមួយនឹងសហរដ្ឋអាមេរិកក្រោយពីលោកដូណាល់ត្រាំឡើងជាចៅហ្វាយថ្មីនៃសន្តិវិមានក្រុងវ៉ាស៊ីនតោនសេចក្តីថ្លែងការណ៍នេះត្រូវបានប្រមុខរដ្ឋរុស្ស៊ីធ្វើរុស្ស៊ីម្សិលមិញនៅវិមានក្រែមឡង់នៅក្នុងសន្និសីទកាសែតរួមជាមួយនឹងប្រធានាធិបតីម៉ូដាវីឈ្នះឆ្នោតពេលថ្មីៗដោយសាគូលជំហររុស្ស៊ីនិ
លោកប្រមោទរ៉តូស៊ីពូទីនលោកមន្តថាខ្ញុំមិនធ្លាប់ស្គាល់មិនធ្លាប់ជួបលោកដូណាល់ត្រាំសោះឡើយហើយខ្ញុំក៏មិនដឹងតើគាត់នឹងធ្វើអ្វីលើឆាអន្តរជាតិម្ល៉េះហើយបានជាខ្ញុំគ្មានលេសអ្វីណានឹងវាប្រហារឬក៏ទីទីនគាត់ឬការពារគាត់លោកពូទីនបាននិយាយសារឡើងវិញថាពាក្យចចាមអារ៉ាមហាក់បីមូស្គូមានវីដេអូស្អីណាសម្រាប់បង្ខូចឈ្មោះលោកត្រាំនឹងប្រើវីដេអូនេះជាសម្ពាធលើរំកត់គឺជារឿងប្រឌិតសុខភាព ក្នុងសន្និសីទកាសែតថ្ងៃអង្គារ15មករានោះលោកពូទីនបានបដិសេធច្រើនចោលដំណឹងផ្សព្វផ្សាយដោយមជ្ឈបាយខុសស្នាមហាជនអាមេរិកដែលថាទីភ្នាក់ងារស៊ើបការណ៍សម្ងាត់រុស្ស៊ីបានតាមដានយកការពីអនាគតប្រធានាធិបតីអាមេរិកនោះពេលគាត់វត្តមាននៅមូស្គូកាលពីប្រមាណឆ្នាំមុនតាមប្រសាសន៍លោកពូទីនពេលគាត់មកកាន់ក្រុងមូស្គូក្នុងខែវិច្ឆិកាឆ្នាំ2013 លោកដូណាល់ត្រាំគ្រាន់តែជាអ្នកជំនួយម្នាក់ជាមហាសេដ្ឋីម្នាក់ក្នុងចំណោមអ្នកមានទ្រព្យសម្បត្តិស្មុគស្មាញជាងគេនៅសហរដ្ឋអាមេរិកហើយបាននរណាម្នាក់យល់ថាទីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់រុស្ស៊ីចេះតែតាមដានយកការពីគ្រប់តែមហាសេដ្ឋីអាមេរិកដែលមានលុយរាប់ពាន់ដុល្លារនៅឯគឺលងខ្លួនក្នុងគំនិតរវើរវីតែម្ដងមេដឹកនាំរុស្ស៊ីក៏ថ្លែងថាពពួកជនដែលកំងដំណឹងខ្លាំងខ្លាយបែបនេះសម្រាប់ផ្សព្វផ
chiêng sát trái phía xa thật tiếp. Sầm rạp phú kê nó cứ khuyên tế bụng tàn xa lạ thò, rồi xịp tốt. Tàn bắt tung tích chìa rươi rươi, nâng phú chôn bộ phết nít đại chì cú bà chăng rà bọc luôn. Tù dà nạc cái đấy có lúc phú tín sang khơm thả, sâu phê nị cháy, cũng nâng đó còn phú chân nha. Hỏi tùm nạ tùm nông, rô viên rô xì nâng xa rốt nàm rích, mục chiên nâng vi vọt tử, tàn chà rón chìa bà rô rây thò mà đà. ដែលរដ្ឋបាលរបស់លោកអូបាម៉ាបានប្រកាសនៅថ្ងៃអង្គារម្សិលមិញចូលរួមវិភាគទានប្រាំរយលានដុល្លារសហរដ្ឋអាមេរិកទៅដល់មូលនិធិអាកាសធាតុបៃតងរបស់អង្គការសហប្រជាជាតិដើម្បីកាត់បន្ថយផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុនៅក្នុងប្រទេសក្រីក្របំផុតលើពិភពលោកគូជំរាបជូនថាលោកដូណាល់ត្រាំដែលនឹងឡើងកាន់តំណែងជាប្រធានាធិបតីផ្លូវការរបស់សហរដ្ឋអាមេរិកនៅថ្ងៃទី20មករាខាងមុខធ្លាប់បានថ្លែងអំឡុងពេលយុទ្ធនាការ
ย
ជាងបន្តមកចាប់អារម្មណ៍ពីទំនាក់ទំនងរវាងអង់គ្លេសនិងអឺរ៉ុបនៅជិតប្រាំពីរខែក្រោយប្រជារាស្ត្របានបោះឆ្នោតចាក់ចេញពីសហភាពអឺរ៉ុបលោកស្រីនាយករដ្ឋមន្ត្រីធេរីសាមេបានបញ្ជាក់នីថ្ងៃអង្គារទី15មករាពីការលែងលះជាផ្លូវការរវាងអង់គ្លេសនិងអឺរ៉ុបទន្ទឹមគ្នានេះលោកស្រីក៏បានជ្រាបទំលាយឲ្យដឹងនៅផែនការនិងលក្ខខណ្ឌមួយចំនួនដែលអង់គ្លេសចង់បន្តមានជាមួយនឹងសហភាពអឺរ៉ុបនៅក្នុងនាមជាដៃគូ
នេះជាការបញ្ជាក់ចំពោះផ្លូវការរបស់លោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសទេរីសាមេតែលោកស្រីចង់ឲ្យនីតិវិធីនៃការលែងលះរវាងអង់គ្លេសនិងអឺរ៉ុបមានដំណើរការទៅមុខមួយជំហានម្ដងមួយជំហានម្ដងដើម្បីជៀសវាងការផ្លាស់ប្ដូរយ៉ាងគំហុកនិងបង្កចេញនូវអស្ថិរភាព ទន្ទឹមគ្នានេះលោកស្រីក៏មិនចង់ឲ្យអង់គ្លេសនឹងសហភាពអឺរ៉ុបអង្គុយបែរខ្នងដាក់គ្នាដែរពលចង់ឲ្យអង់គ្លេសក្លាយជាដៃគូថ្មីស្មើភាពគ្នាជាមួយសហភាពអឺរ៉ុបយើងមិនចង់ឃើញអង់គ្លេសក្លាយជាសមាជិកពាក់កណ្ដាលរបស់អឺរ៉ុបហើយក៏មិនចង់ទាមទារប្រយោជន៍ឲ្យស្មើដោយប្រទេសសមាជិកពេញសិទ្ធិផ្សេងទៀតដែរនេះជាការថ្លែងរបស់លោកស្រីទេរីសាមេ លោកស្រីបានបន្ថែមដោយដំណឹងសម្លេងថាប្រេស៊ីតមិនមែនមានន័យថាចាក់ចេញពីទីផ្សារអឺរ៉ុបនិងថែមទាំងបានទៀមទាឲ្យអង់គ្លេសបន្តមានចំណាយទីផ្សារជាមួយសហភាពអឺរ៉ុបទៀតផងនៅក្នុងន័យនេះលោកស្រីទេរីសាមេចង់ចតលេខាឬកិច្ចព្រមព្រៀងដោះដូរសេរីជាមួយអឺរ៉ុប គួរជម្រាបជូនថាតាំងពីប្រជារាស្ត្រអង់គ្លេសបោះឆ្នោតចាក់ចេញពីអឺរ៉ុបមកថ្នាក់ដឹកនាំអឺរ៉ុបធ្លាប់បានពោលមានរួចហើយថាអង់គ្លេសមិនអាចបន្តមានចំណាយទីផ្សារជាមួយអឺរ៉ុបទៀតទេដរាបណាអង់គ្លេសមិនគោរពគោលការណ៍ចរាចរណ៍ដោយសេរីនៅក្នុងដែនដីអឺរ៉ុបនោះ តែនៅក្នុងសន្តិការពេលនេះលោកស្រីទេរីសាមេបានបញ្ជាក់ជាថ្មីថាបើអង់គ្លេសចាក់ចេញពីអឺរ៉ុបហើយនោះ ពលរដ្ឋអឺរ៉ុបណាដែលចង់ចូលក្នុងទឹកដីអង់គ្លេសត្រូវតែគោរពច្បាប់ដែលអង់គ្លេសនឹងកំណត់នាពេលខាងមុខនឹងថាអង់គ្លេសនឹងត្រួតពិនិត្យជនអន្តោប្រវេសន៍ដែលមកពីសហភាពអឺរ៉ុបដោយឡែកលោកស្រីទេរីសាមេក៏បានប្រាប់ឲ្យដឹងពីគម្រោងចាក់ចេញរបស់អង់គ្លេសពីតុលាការយុតិធម៌អឺរ៉ុបនិងពីសហភាពកុយអឺរ៉ុបដោយចង់បានកិច្ចព្រមព្រៀងកុយថ្មីរវាងអង់គ្លេសនិងសហភាពអឺរ៉ុប តាមរយៈសន្និការរបស់លោកស្រីទេរីសាមេពេលនេះនាំមកគេយល់ភ្លាមថាចប់ជាស្ថាពរហើយរាត្រីទឹកឃុំរវាងអង់គ្លេសនិងអឺរ៉ុបតែអ្វីដែលអង់គ្លេសនៅមិនតស្ដាយស្រណោះនោះគឺប្រយោជន៍ដែលខ្លួនធ្លាប់ទទួលបានជាមួយសហភាពអឺរ៉ុបនៅត្រង់ចំណុចនេះថ្នាក់ដឹកនាំអឺរ៉ុបភាគច្រើនធ្លាប់ព្រមមានច្បាស់ថាបើប្រតប្រាស់គ្នាហើយអញ្ជើញទៅឲ្យឆ្ងាយកុំឲ្យឃើញមុខ ទីការជាតិរៀបចំការបោះឆ្នោតនិងបន្តបើកសវនកម្មរបស់ខ្លួនរហូតដល់ថ្ងៃទី15ឬថ្ងៃទី26មករាខាងមុខដើម្បីទទួលនិងដោះស្រាយបណ្ដឹងជំទាស់ពីគណៈបកនយោបាយចំពោះភាពមិនប្រក្រតីនៃបញ្ជីឈ្មោះបោះឆ្នោតសមាជិកភាពសវនកម្មនគរជបមានចំនួន9រូបដែលជាសមាជិកភាពក៏បានម៉ាស៊ីនទាំង9នាក់អ្នកជំនាញការបោះឆ្នោតនិងគណៈបកនយោបាយបានលើកឡើងថានីតិវិធីរបស់គរជបនៅក្នុងការដោះស្រាយគឺខ្វះតម្លាភាពហើយមិនអាចទទួលយកបាននោះឡ
ដែលបានបង្ខំឲ្យប្រជាជនខ្មែរត្រូវធ្វើការងារនៅក្នុងប្រទេសថៃដែលបានបង្ខំឲ្យប្រជាជនខ្មែរត្រូវធ្វើការងារនៅក្នុងប្រទេសថៃដែលបានបង្ខំឲ្យប្រជាជនខ្មែរត្រូវធ្វើការងារនៅក្នុងប្រទេសថៃដែលបានបង្ខំឲ្យប្រជាជនខ្មែរត្រូវធ្វើការងារនៅក្នុងប្រទេសថៃដែលបានបង្ខំឲ្យប្រជាជនខ្មែរត្រូវធ្វើការងារនៅក្នុងប្រទេសថៃដែលបានបង្ខំឲ្យប្រជាជនខ្មែរត្រូវធ្វើការងារនៅក្នុងប្រទេសថៃដែលបានបង្ខំឲ្យប្រជាជនខ
ចាប់ដើមមុននឹងការវិដំឡៃតើតានេះសូមស្ដាប់សេចក្តីរាយការណ៍របស់ស៊ុនមេសា អ្នកនាំពាក្យរបស់កោជបលោកហងពុធាបញ្ជាក់ពីទំនុកចិត្តមកលើសាវនាការរបស់កោជបដែលជាកន្លែងដោះស្រាយបណ្ដឹងក្រុមប្រឹក្សាជំនុំជំនះនៃកោជបបានរៀបចំឡើងនេះទី1ទំនុកចិត្តស្ថិតនៅលើអ្នកដែលមានអតីតភាពខុសៗគ្នាហើយទី2ការអនុវត្តនៃសាវនាការគឺបានគោរពអញ្ជើញ ភាគីដែលម្ដងឬក៏តំណាងឬក៏មេធាវីតនទាំងចុងចម្លើយនិងក្រុមប្រឹក្សាគុំសង្កាត់ព្រមទាំងមេធាវីខាងចុងចម្លើយផងដែរមកតតាំងតទល់ហើយនឹងមានការសួរដេញដោលគ្នាអញ្ចឹងនេះគឺជាទស្សនៈមួយដែលបើកជាសាធារណៈធ្វើឲ្យអ្នកចូលរួមមានការអស់ចិត្តអត់ខ្លាំងនិងមានការដេញដោលទៅតាមអ្វីដែលពួកគាត់ ចង់ប៉ុន្តែអ្នកជំនាញការបោះឆ្នោតនៅកម្ពុជាដូចជាអង្គការ Khmer និងអង្គការ RFI បានមើលឃើញដូចគ្នាថាដំណើរការសាវនាការដែលមានរយៈពេល 2 ថ្ងៃមកហើយនោះ
คือขมิ้นน้ำลาเพียบหนุ่มเตะลูกซ้อมกุนเทียมไหมประเทศองค์การบอชนาทในเฟซโดยเฉพาะการปฏิเสธเพียบบานเตยสังเกตเจอตำนานการรับรายมันดังไหนก่อนยิ่งคืนจึงลอยเจอเจ็บปอนต์ตำนานเพียบเพื่ออัดใส่เงินตำนานเพียบเพื่อหวยโดยเฉพาะที่มวยอัดบานคืนจงจำเหล่าเยอะจงมันดังนึกมาของคลีสุขุมเนี้ยเจ็บปอนต์นึงเนี่ยได้ใส่ดังนะ ขณะฝากคุณเกษตรดังทางฝั่งไทยชาติจีนเวียดนามนั่นคือมองคลีไทยไทยจีนการสู้เป็นดาวหรือว่ามันต้องการจะลงอย่างนี้นั่นคือมันบานลมอัดเซ่เลยโดยเฉพาะมันบานไปเฉลยไอกิซาเซ็งกีอาตาสิเงินบานดึงไฟจุดตาบอกเสียงนาตะปันนั่นเองก็ไปเฉลยกูคาปันนั่นเองเสียงสองท่าไอกิซาเสียงเฉลยโดยเฉพาะมันบานตลอดอารมณ์เลยไอกิซาเซ็งจีดูกลุ่มปัญญาประเทศองค์การบัญชาการคอนเฟล ยังจำเมื่อยังติดตามเมื่อจับจองจับได้ปัญไตก่อนจับดามดมบงคืนยินปัญหาเรื่องตำลาเพียบอัตตอนเป็นหลิงอันนี้ติดตามอาการสังเกตจิตดมบงบ่อนักเกจการยังจิตเสกการเอาเงินจองจำเอาหมอกตอปลอมเงินในบ้านครบครอนใบเฉียมปีสิบเจ็ดนั้นมีแต่ที่ฮะโดยเฉพาะเลยเวกแต่ตัวยินนะยังเรื่องมือประต่อพิษบนทางเป็นนี้ขณะปลาสินครูจิตได้สกรรมจิงเกนในขนมกาปังพดอจากการโกโจบ่อ ก็มันสบายเจ็ดได้ปลุกท้าเทระเป็นเลี้ยในการประดังคือเมียนไคลเปิดหายเมียนกางเกตกาจบาลล้วหนึ่งซี่จำเริงจีดามลูกชายเมย์สุเพียรีประเทศในยุกทานบอชนาวหนึ่งนิติกรรมในขณะป้าสังกูจีดจำปอคนเข้มตัวจำโยเคยท้ากาดอกไทรบันดังนั่งเงยบันตอนเมียนและขณะสุกระดังยุติทอนในลอยเตหายได้มันอาจเอาสุกระดังยุติทอนในหิมโยเคยท้าตีมวยคือเปรียบเลี้ยของการดอกไทรบัน ใครเปิดที่ปีคืออัตมาเพื่อการเสบงเกตเอาบ้านรอจริงหนึ่งอัตมาเพื่อการเสบงเกตนักนองเรื่องหนึ่งจิตใบยังเคยทาวัตถุวิญญาณในพิธีจงจำร้อยก็คือเอาเหมือนอาบังฮานเนกาปิดทองได้ปัญไตรัฐปิบาลกัมพูชีระบอกคณะปะประชาชนกัมพูชีบ้านรอสมนุกเจ็ดแดงสรงจำปูดำนาการรอสไรบันดังระบอกโกโจบอแนะนำเปียตีสเดกาคณะรัฐมนตรี ลูกไพศาลเออติมวยเกิดจากบ่อยิ่งจากตุ๊กเชียร์ทำบ้านเกี่ยวกับมันมวยไอ้ลูกเป็นแฟนสมัครใจไอ้ตุ๊กเชียร์ใครใจเย็นตัวกระปุกตัวยืนตัวรูปหน้าไว้ไอ้เกิดจากบ่อไอ้กวาดเงินกระตับกระตักคือตามฉบับเป็นอย่างใจไอ้กูมันแมนตะคือตามเอาไว้สกัดอยู่คืนตะปอกกระปุกไอ้ทัดในขนมแฟนสมัครใจในองค์ฉบับ กระบอกคณะกรรมการชีพจังการประชาธิปไตยในตึงออกนี้ในกระตุ้นเชื่อในสถาบันเกาหลีบอกสมบัติหรือแบบมันยืนยันในกระตุ้นการอีกคราวนั้นหายไปยืนมันเป็นชัดยืนแอดเชื่อเกี่ยวกับในนั้นแต่ในสายความศึกษาประทับคำนึงแต่แจ้งป้อนเป็นการประชาธิปไตยกูบัญชาท้าสถาบันการระบอกโกโจบอบานพระดำทัวร์หลังตามเป็นไงจีดอกประมวยแม่กรามบอกหายตัวบานเปี่ยมดังจำนวน60บุญมันดังได้พิจารณาบ่มพอด คือจะบันดังสมลุกชมุจนบริเตจันปีเป็นจีชมุในบอชนาวด์ได้บานทวนล้างได้ขณะปะสังครูจีดในขนมกาลุกชมุมรูประมาณจึงไม่ปอนแน่ปัญไตกระทำทั้งไงตีดอกปรำปีแม่กรามเสมิงโกโจบอบานรอสไรบันดังได้ประดังสงสัยท่าจีจุนบริเตบานประมาณบุญรอยเจ็ดสิบประมาณบุญเนี่ยไปเจอเลยให้พอเชียงจีดเอาไว้แต่อาจจะกบันเอาเดียวทากากับน็อตในอัตสัญญาณใน การกำหนดสัญญาณจีดามคือกจบอมินอาจจะเป็นสำนองไปนั่งกระทรวงสถาบันแต่ปอนแต่ใบเกียร์พอต่างบรรพายไปเจาะมนต์นั่งกจบอมรุ่นไอ้นั่งสมรัดอย่างน่าจะปูเรืองไกรในมวยในมวยไปประสันบ่าวโจรวมไอ้บ้านจับจ้องจับด้านนี้นึกต้นบ้านเคยทาสำนักการจุ่มจุ่มนุ่มจุ่มเรียนนี่คือเกียร์สำนักการมวยได้เรียนตำราที่นะของนั้นคือการโจรวมบริษัทชนะจุน ปัจจุบันประสบการณ์นะให้เนี่ยแต่เนี่ยมาติดเซ็งเซ็งคือชราแต่มันตามจะรวมจับจ้องจับได้ในดำเนินประพฤติในสำนักงานนี้ให้เจ้าชู้กาฟังทางลูกซ้อมกุนเทียมใหม่ไปเรียนตำราเพื่อมันเศร้าแต่ยาวหวานกระดานเนี่ยน้องวานน้องเรื่องน้องเรื่องที่สัว
ตัวละสัตว์เงียนบ้านเพื่อนั้นไอเงียนไอจะตายไอวาสันกีสองสายสามเหมือนจุดจิตหมายสัตว์เงียนไอไอมีเจ้าที่กายเจ้าที่เสียดอีกจังนะอันนั้นไอโกนสลายเรื่องมันแทนติดเต้ไอไข่เลยป่วยเจ็บบ่อนเสียงตะเกียงเคลื่อนได้ก็ตายแต่เลยโกกาจังแล้วก็ทางสอดมีสมัครใจมันกาซึ่งเป็นสิ่งเลยแต่หนึ่งเรื่องสลากาหรือไอเจริญนะเสียงไทยบ้านนะสาวนาคาหรือเสียงดังนั้นฮะโดยเสียดอีกสมัครเพียบลูกห้องพุทธิบันเทนรถดอล โดยจิตใจยิ่งจังเพื่อกี้ในด้านมันดังมีการในลูกเจ้ามันดังบอกลวนเวงไทยเพื่อกี้ด้านมันดังคลาสก็ยัยชาโนกรันตาจิกาสงสัยได้ครั้งฉบับตำรวจเอาเงินพอตังก็ตายก็ตามเงินพอตังก็เลิกลางตายจิกาสงสัยหายการกำหนดอัตสัญญาณยึดมันเงินเอกสารยุ่งมันในชากำหนดเป็นเลือกพิซซ่าในยัย กำหนดเป็นเลือกจำนวนจำลองโดยเจียไซน์ลงพิธีโจชนำจันยูนเจดามนกคือมันแมนเจียแฮทพอลในอากำหนดบานนะเป็นคละกำหนดเป็นเลือกแฮทพอลในปอสมอลสบายนกก็แมนเจียแฮทพอลกับเตยุทธ์ในอาโยกิกาบานด้านไลน์กันนะป้าสังครูจิตบันเลือกหลังท้าสถาบันโกโจโบได้จีสถาบันไอเกเรตตะบันกีจองได้ไฮคิเมนเซนเยอเอาไว้เซ็งกลายเป็นเยอแต่ตามฉบับได้บ้านกำหนดลูกใส่สุเพรี โบราณมือจำนวนในกฎต้องจำตัวสมัยเมียนการลูกชิ้นนี้แต่ทราบไปกว่าในเหยื่อมูลฐานบอกว่าน้องกุ้งกุ้งคนก่อนชื่อเจ้าหนึ่งโยนจิตบ้าความจิตบ้าสะเจนนั่งเหมือนเมียนมันแมนจีจนจิตขมายความคือเจ้าจนจิตดักใจเจ้าสะดักใจมันแมนขมายจังหายบ้านเจ้าเมียนการดับเจ้ามันดังหาย ไปตามความสังเกตบอร์ดเตโจสังเกตหมายตัวแต่ฉลองกันเสพที่จราจรนะเฮ้ยตัวเจ้าสมเด็จเราไปนี่ไอ้ขมายตอบหมายจังเต้บ้านอาโจสังเกตขมายบ้านเฮ้ยบ้านเมียนสุดการณ์ตัดสินเงินบ้านขมายบ้านสุดท้ายเออยังเคยท้าบอร์ดเต้หัวจะล้วนเลยสุดขมายตัวก่อนเมียนการตัดสินเงินบ้านได้ให้บ้านดังขัดตาก่อนบ้านเราเลยนะก่อนบ้านเราการเสพที่สังเกตตายหรือหมึกอัดอาจจะตู้เต้ยังเคยท้าเด็กละ มาจากวันคือก่อนเป็นกันอย่างนั้นก็ได้ครูเพื่อกี้จะอ๋อแจ้งกันนะปานอายุใบหนึ่งแนะจุดนิ่งกะบันสไดบันตุ้ตะเลยยุนในการในการพัฒนาสินเชื่อหรือก่ออัตสัญญาณปีอันยาโทษดันได้และน้อมเอาเมียนเรื่องจุนบริเตนในขนมบัญชีชุมบอชนาวเนี่ยเป้ปัจจุบันหายบันคลายแต่เชื่อปัญหาสมุกสมานต่อเรียงโมอย่างนั้นก็ได้แนะจุดนิ่งมันเลือกหลังท้าโกโชบอคลุนไอ้ก็เติร์กบังการยุนในการนำมุ่ยจับล้วนหนึ่งอาจเชื่อตุกจัดบ้านผ่องได้ลูกซ้ำคนเทียมใหม่ ยังสู้ทางพิซซ่าหรือดาคลาฟองแต่กดมารุ่นเลยกดบ้านหลักตัดเงินบ้านได้เรียบไม่เฟื่อยไอ้เจ้าไทยตัวสร้างตาระวังเนี่ยได้สองไฟนั่นเนี่ยจังเหมือนดังน้องท้องให้มูลนิธิใหญ่ใจไอ้จังเหมือนดังน้องใส่มอชลายบ้านชุบเพียมาก็หักมาดึงสามัญหาไปเยอะตัดกำนางได้ทางสนมเรื่องมวยเมียเสียสามสมเนี่ยเชียงไปเนี่ยเชียงเยอะตัดกำนางปีเนี่ยใบเนี่ยยังไม่คลายลองมาสนมเรื่องมวยได้เรียบสบายได้กูจะมาคุกเพื่อใจทำใบของคลื่นออกเนี่ยเนี่ยแต่เปียกฝนล
ไม่เสถียรี ลูกชายไม่เสถียรีก่อนอัดเมียนสิ่งที่ใกล้ดูมือก่อนอัดเมียนมันนั่งอัดตรงตรึงยังไงยังไงนู้นโดยอาจสมัยเป็นการลูกชายอัดเมียนเปลี่ยนไปกูเมียนชูห้าชาตันท้ายนี่เป็นการเสียงโดยที่กอดดังตุลาการโดยที่การเอาสมัยลูกชายเปลี่ยนนัดกราวที่เติมลูกชายสิบพันคนสังเกตยืนมีการวิจิตรนำมือใหญ่ยังมันเป็นชัดแต่ออกนี่อาจมีปัญต่อในการต่อวานนั่งไปในสถาบันรัฐธรรมนูญแต่ไปเชิดปักเป็นเหมือนใจเพราะฉะนั้นในตรงนี้เทวดามันเหมือนจะเรื่องเป็นชัดเต็มหรือ
ការបញ្ជាក់នៅផតាងគឺជាភាពចាំបាច់ដែលត្រូវធ្វើការប្រដឹងហើយជីវៀងការប្រដឹងទាំងឡាយដែលប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់មនុស្សចំនួនមួយចំនួនដែលយើងគ្រាន់តែគិតថាជាការសង្ស័យអញ្ចឹងស្នើសុំឲ្យទាំងអស់គ្នាពិសេសអ្នកចុះឈ្មោះបោះឆ្នោតនឹងឯងគឺគិតគូរនិងរក្សាសេចក្តីថ្លៃថ្នូរឲ្យបានគ្រប់គ្រប់គ្នាបាទ កម្មវិធីនេះសហការអបឋមដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវនារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រ
ការពីថ្ងៃទី2ធ្នូឆ្នាំ2016តាមការស្នើសុំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ប៉ុន្តែការប្រមានធ្វើវាសាធារណៈកម្មបាត់បញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសផ្សព្វផ្សាយសម្រាប់3ថ្មីអាចជាសញ្ញារលឹកបាត់ទៅវិញនៃពលលឺជជែកគ្នារវាងគណៈបកទាំងពីរតើតនីសុំអញ្ជើញស្ដាប់បទវិភាគរបស់ញឹមសុផល ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានចូលប្រជុំសភាជាលើកដំបូងកាលពីថ្ងៃពុធទី7ធ្នូឆ្នាំ2016 ខណៈនោះជាឱកាសដំបូងដែលលោកបានជួបជជែកគ្នាជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសខេងព្រមទាំងទទួលបានឋានៈជាដៃគូសន្ទនាកិច្ចការប្រតិជាតិជាមួយលោកនាយករដ្ឋមន្ត្រីនិងជាប្រធានក្រុមនៃតំណាងរាស្ត្រមតិភាគតិចក្នុងរដ្ឋសភាជាដៃគូពិភាក្សាផងដែរជាមួយនឹងលោកសខេងជាការកត់សម្គាល់វត្តមានរបស់លោកកឹមសុខានៅក្រៅរង្វង់ឃុំខ្លួនដោយខ្លួនឯងក្នុងបន្ទប់ស្នាក់ការគណៈបកអស់រយៈពេលកន្លះឆ្នាំបានបង្ហាញន
ដែលជាសកម្មជនគណៈបកប្រឆាំងប្រសិនបើមានការជជែកគ្នា ជាមួយគ្នានេះការទន្ទឹងរង់ចាំការចរចារវាងគណៈបកទាំងពីរដែលមានអាសនៈនៅក្នុងរដ្ឋសភាបែរជាចាំបាច់ដែលមកទល់ពេលនេះគេមើលឃើញចម្លើយខ្លះហើយថាមិនអាចទៅរួចភ្លាមៗបានទេការដែលមិនអាចទៅរួចក៏ដោយសារប៉ុន្មានថ្ងៃកន្លងទៅនេះបានផ្ទុះឡើងនៅប្រតិកម្មពីគណៈបកកណ្ដាលណាច់ ថាគណៈបកប្រឆាំងបានព្យាយាមរុញគណៈបកកណ្ដាលណាច់ឲ្យផ្ទុកជញ្ជាំងតាមរយៈការលើកឡើងនៅប្រធានបទចរចាដែលគណៈបកកណ្ដាលណាច់មិនអាចទទួលយកបានការដោះលែងអ្នកមានទោសនិងការកែប្រែច្បាប់ដើម្បីឲ្យពលរដ្ឋខ្មែរនៅក្រៅប្រទេសបោះឆ្នោតបានជារបៀបវិរៈដែលគណៈបកប្រជាជនកំពុងមានប្រៀបជាងមិនសប្បាយចិត្ត ច្បាស់ជាងនេះទៅទៀតកាលពីម្សិលមិញខុតតការឡៃលោកសខេងបានធ្វើលិខិតមួយជាផ្លូវការទៅកាន់ខុតតការឡៃលោកកឹមសុខាដែលក្នុងលិខិតនោះបញ្ជាក់ថាគម្រោងជួបគ្នារវាងថ្នាក់ដឹកនាំតំណាងរាស្ត្រគណៈបកទាំងពីរកំណត់នៅថ្ងៃទី25ខែមករាខាងមុខនេះត្រូវបានលើកពេលទៅថ្ងៃក្រោយ ការចេញលិខិតនេះគឺមួយថ្ងៃបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានទៅចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោកនៅប្រទេសស្វីសប្រាប់ប្រព័ន្ធផ្សព្វផ្សាយថានឹងស្នើឲ្យធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាពីប្រការ 48 ថ្មី3មកប្រការ48ថ្មី2វិញការស្នើសុំដូច្នេះធ្វើឲ្យបាត់បង់តួនាទីរបស់លោកកឹមសុខាជាប្រធានក្រុមមតិភាគតិចនិងប្រធានក្រុមថ្នាក់ដឹកនាំតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដែលទើបទទួលបានកាលពីដើមខែធ្នូកន្លងទៅតាមរយៈរបបនយោបាយថ្មីៗដូច្នេះ
ដែលធ្វើឲ្យមានការចោតសួរថាតើគណៈបកជាប់ឆ្នោតទាំងពីរនឹងមានការជួបគ្នាជជែកគ្នាដោះស្រាយបញ្ហាជាតិនិងប្រជាជនទៀតដែរឬទេជាការពិតការដែលមិនមានការជួបជជែកគ្នាគឺជាឥរិយាបថបែបខ្នងដាក់គ្នារបស់អ្នកនយោបាយដ៏គួរឲ្យព្រួយបារម្ភ ឥរិយាបថបែបនេះត្រូវអ្នកតាមដានព្រឹត្តិការណ៍កម្ពុជានានាគិតថានឹងបង្កជាភាពតានតឹងផ្នែកនយោបាយឡើងវិញខណៈដែលភាពធូរស្រាលមានអាយុកាលខ្លីបំផុតក្នុងស្ថានភាពដូច្នេះចង់មិនចង់អាចនឹងមានការជាប់គាំងនយោបាយជាថ្មីទៀតហើយវាសនាអ្នកជាប់ពាក់ព័ន្ធដែលគេគិតថាជាជនរងគ្រោះដោយអ្នកនយោបាយដោយជាមន្ត្រីអង្គការសង្គមស៊ីវិលជាដើមនិងស្ថិតនៅក្នុងសភាពមួយងងឹត មួយវិញទៀតការដែលមិនមានការចរចាគ្នាដើម្បីបន្ធូរបន្ថយសភាពការតានតឹងណាមួយខាងនយោបាយវាអាចជះឥទ្ធិពលទៅលើប្រជាពលរដ្ឋផងដែរទាំងការរស់នៅនិងការប្រកបអាជីវកម្មដែលភាពសុខដុមនីយកម្មរបស់អ្នកនយោបាយនិងស្រុកទេសគឺជាបំណងប្រាថ្នារបស់ប្រជាពលរដ្ឋ ដូច្នេះនៅក្នុងទិដ្ឋភាពសង្គមប្រសិនបើអ្នកនយោបាយដកថយម្នាក់មួយជំហានវិលទៅរកការជជែកគ្នាដោះស្រាយគ្នារាល់ការមិនយល់គ្នាជជែកគ្នាពីបញ្ហាជាតិបញ្ហាខ្វះការងារធ្វើការរកទីផ្សារជូនកសិករឲ្យបានច្រើនបន្ថែមទៀតនោះគឺជាសំណាងរបស់ប្រជាពលរដ្ឋ ក៏ប៉ុន្តែទិដ្ឋភាពនយោបាយវិញទំនងជាភាគីនីមួយៗមិនអាចបង្ហាញនៅចំហទុនជ្រាយបានទេខណៈដែលការបោះឆ្នោតធំៗនឹងខិតចូលមកដល់នាពេលខាងមុខទស្សនៈព្រឹត្តិការណ៍ពិភពលោក រឿងអាស្រូវរបស់លោកស្រីប្រធានាធិបតីកូរ៉េខាងត្បូងនៅមិនទាន់ចាប់នៅឡើយទេផ្ទុយទៅវិញរឿងនេះកំពុងតែរិះគន់តែធំទៅដល់ក្រុមហ៊ុនយក្សរបស់កូរ៉េខាងត្បូងគឺក្រុមហ៊ុនសាំសុងលោកលីជេយុងអគ្គនាយករងសាំសុងនិងត្រូវជាកូនប្រុសរបស់ស្ថាបនិកក្រុមហ៊ុននេះផ្ទាល់កំពុងត្រូវជាប់ចោទពីបទប្រព្រឹត្តអំពើសុកប៉ាន់នៅក្នុងសំណុំរឿងរបស់លោកស្រីឆយសុនស៊ីលនិងលោកស្រីប៉ាក់គុនហេក្រុមហ៊ុនសាំសុ
ដែលប្រប្រាស់មជ្ឈបាយពុករលួយសុខបានមន្ត្រីរដ្ឋាភិបាលកូរ៉េខាងត្បូងឋានៅក្នុងកលៈទេសៈនេះសំសុងត្រូវតែធ្វើកំណែទម្រង់បើសិនជាចង់ឈរជើងជាក្រុមហ៊ុនធំលើឆាកអន្តរជាតិតើតានេះសំស្ដាប់បទអន្តរកម្មរបស់មុំពិសី ពេលដែលគេលើកពាក្យកូរ៉េខាងត្បូងអ្វីដែលគេនឹកឃើញទៅដល់មុនគេនោះគឺ ជាការពិតគ្មានអ្នកណាម្នាក់បដិសេធមិនទទួលស្គាល់ភាពល្បីល្បាញរបស់សាំសុងទេភាពល្បីល្បាញនេះគឺជាឥទ្ធិពលម្យ៉ាងដែរតែឥទ្ធិពលដែលគេកំពុងឆ្ងល់នៅពេលនេះគឺឥទ្ធិពលដែលក្រុមហ៊ុននេះប្រើទៅលើមន្ត្រីរដ្ឋាភិបាលកូរ៉េខាងត្បូងតាមរយៈរូបភាពផ្សេងៗដូចជាការសូកប៉ាន់ឬការផ្ដល់ប្រយោជន៍ណាមួយដោយគ្មានតម្លាភាពមហាសេដ្ឋីប្រធានក្រុមហ៊ុនឬអ្នកមានអំណាចអ្នកនយោបាយទាំងអស់នេះនៅកូរ៉េខាងត្
លោកស្រីឆយសិនស៊ីលដែលពាក្យចចាមអារាមចោទថាបានផ្សំគំនិតគ្នាប្រព្រឹត្តអំពើពុករលួយនិងប្រើប្រាស់អធិពលខុសច្បាប់នោះរឿងអាស្រូវផ្ទៃក្នុងដល់ខ្មៅងងឹតរបស់ អ្នកតំណាងសាំសុងដែលរងការចោទប្រកាន់នេះគឺលោកលីជាយុងអគ្គនាយករងសាំសុងអេឡិចត្រូនិកគ្រុបហើយគឺជាកូនប្រុសរបស់លោកលីកុងហឺដែលជាបិតាស្ថាបនិករបស់ក្រុមហ៊ុនសាំសុងផ្ទាល់បើសិនជាតុលាការរកឃើញភស្តុតាងគ្រប់គ្រាន់អគ្គនាយករងវ័យ48ឆ្នាំរូបនេះនឹងអាចត្រូវជាប់គុកច្រើនឆ្នាំ
ក្រុមគ្រួសារត្រកូលីដែលគ្រប់គ្រងក្រុមហ៊ុនសាំសុងជាច្រើនដំណងមកនេះត្រូវបានគេចោទប្រកាន់ថាបានប្រកបរបររកស៊ីបែបមិនទៀងត្រង់និងធ្វើការលាក់លៀមយ៉ាងកំបាំងបំផុតដោយសុំក្រុមជាមួយមន្ត្រីពុករលួយនិងអ្នកមានអំណាចរបស់កូរ៉េខាងត្បូង ជាការពិតនេះមិនមែនជាលើកទីមួយទេដែលថ្នាក់ដឹកនាំសាំសុងមានជាប់ពាក់ព័ន្ធនឹងសកម្មភាពពុករលួយតែគ្រាន់ថាលើកមុនមុនមេដឹកនាំសាំសុងតែងតែទទួលបានការសហការពីពួកអ្នកមានអំណាចនិងមន្ត្រីរដ្ឋាភិបាលដើម្បីជួយឲ្យរួចខ្លួនការពីឆ្នាំ1996លោកលីកុងហេម្ចាស់សាំសុងត្រូវបានតុលាការចោទថាបានយកលុយទៅសូកលោកប្រធានាធិបតីរ៉ូទេវូ កាលនោះលោកអគ្គនាយកសាំសុងត្រូវបានតុលាការផ្តន្ទាទោសឲ្យជាប់ពន្ធនាគារមួយឆ្នាំជាទោសពិជួរទោសនេះគ្រាន់តែជានិមិត្តរូបប៉ុណ្ណោះក្រោយមកនៅឆ្នាំ2008លោកលីកុងហេដដាត្រូវបានតុលាការកូរ៉េខាងត្បូងរកឃើញថាបានយកលុយទៅលាក់រាប់ពាន់លានដុល្លារដើម្បីគេចមិនបង់ពន្ធជូនរដ្ឋ តែហេតុតែលោកលីមានខ្សែធំៗលោកត្រូវបានប្រធានាធិបតីកូរ៉េខាងត្បូងជំនាន់នោះធ្វើការលុបលាងទោសឲ្យយ៉ាងស្អាត តែកូរ៉េខាងត្បូងឆ្នាំ2007ខុសពីកូរ៉េខាងត្បូងកាលពីដប់ឆ្នាំមុនប្រជាជនរាប់លាននាក់ដែលបានធ្វើបាតកម្មសឹងតែរៀងរាល់ថ្ងៃសៅទូទាំងកូរ៉េខាងត្បូងអស់រយៈពេលពីខែមកនេះពួកគេមិនត្រឹមតែទាមទារឲ្យលោកស្រីប៉ាគុនហឺចុះចេញពីតំណែងទេតែប្រជាជនកូរ៉េខាងត្បូងបានទាមទារឲ្យអ្នកដែលបានចូលរួមប្រព្រឹត្តអំពើពុករលួយទាំងអស់នេះត្រូវផ្តន្ទាទោសឲ្យសាកសម លោកស៊ីមជុងតេកអ្នកនិពន្ធសៀវភៅជាច្រើនក្បាលស្តីពីប្រវត្តិនិងវប្បធម៌ធ្វើជំនួយរបស់ក្រុមហ៊ុនសាំសុងបានបញ្ជាក់ថាបច្ចុប្បន្ននេះមតិសាធារណៈនៅកូរ៉េខាងត្បូងកាន់តែច្រើនបានយល់ស្របគ្នាថាក្រុមហ៊ុនសាំសុងធំលើសច្បាប់រដ្ឋទៅទៀតលោកយល់ថាស្ថានភាពនេះមិនអាចបន្តទៅមុខទៀតបានទេលើកនេះគ្មាននរណាអាចការពារសាំសុងបានទេព្រោះសូម្បីតែកៅអីប្រធានាធិបតីក៏កំពុងតែរលំដែរ តាមពិតទៅក្រុមគ្រួសារត្រកូលីមិនមែនជាម្ចាស់សាំសុងទាំងស្រុងនោះទេគ្រួសារនេះមានភាគហ៊ុនតែប្រមាណជា5%ប៉ុណ្ណោះនៅក្នុងសាំសុងក៏ប៉ុន្តែគ្រួសារនេះបានរៀបចំប្រព័ន្ធពិសេសដើម្បីធ្វើយ៉ាងណាបន្តប្រើឥទ្ធិពលនៅក្នុងក្រុមហ៊ុនសាំសុងតាមរយៈការបង្កើតសាខាទិញចូលលក់ចេញនៅក្រុមហ៊ុនចំណុះឬសាខាជាច្រើន ជាក់ស្ដែងការច្របាច់បញ្ចូលនៅក្រុមហ៊ុនចំណុះពីរកាលពីពេលថ្មីៗនេះត្រូវបានគេរិះគន់យ៉ាងខ្លាំងព្រោះក្រុមហ៊ុនមួយក្នុងចំណោមពីរនេះត្រូវបានគេវាយតម្លៃលក់ចេញថោកហួសពីតម្លៃជាក់ស្ដែងម្ចាស់ភាគហ៊ុនអន្តរជាតិដែលមានចំណែកនៅក្នុងសាំសុងបានធ្វើការរៀបរៀងជាខ្លាំង តែនៅតែមិនអាចធ្វើអ្វីបានព្រោះគ្រួសារលីមានលោកស្រីឆយសិនស៊ីលនិងលោកស្រីប្រធានាធិបតីប៉ាគុនហឺនៅជាបង្អែកអាណាចក្រសាំសុងមិនអាចបន្តរកស៊ីរបៀបនេះដោយបណ្ដោយឲ្យគ្រួសារត្រកូលីធ្វើផ្ដេសផ្ដាសបានទេម្ចាស់ភាគហ៊ុនឯទៀតប្រកាសជាកំពុងតែរកវិធីដោះស្រាយដើម្បីធ្វើកំណែទម្រង់សាំសុងស្ថានភាពរបស់សាំសុងកន្លងមកតាមពិតវាគឺជាចំណុចខ្សោយរបស់សាំសុងទៅវិញទេសាំសុងរកស៊ីលាក់លៀមសូកប៉ាន់អ្នកមានអំណា
ស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់ផ្លូវច្បាប់គ្រប់ពេលវេលាឆ្នាំ2016កន្លងទៅ Samsung បានខាតបង់ប្រាក់ជាច្រើនរួចទៅហើយជាមួយនឹងបរាជ័យនៃផលិតផលទូរស័ព្ទ Galaxy Note 7ដែលមានថ្មផ្ទុះបង្កគ្រោះថ្នាក់ឆ្នាំមុនផ្ទុះត្រឹមតែថ្មទូរស័ព្ទ Galaxy Note 7តែបើ Samsung មិនធ្វើកំណែទម្រង់ពីរបៀបរកស៊ីរបស់ខ្លួនឲ្យមានដំណាភាពសាកសមជាក្រុមហ៊ុនអន្តរជាតិធំទីនោះគឺថាពិភពGalaxy របស់ Samsung ទាំងមូល
ទស្សនៈសព្ទដំណៀននៅថ្ងៃនេះរៀបចំជូនដោយសុនមេសាសូមអញ្ជើញស្ដាប់រឿងធំជាងគេរបស់កាសែតភ្នំពេញប៉ុនថ្ងៃនេះគឺការពន្យាពេលនៃការចរចារវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅក្រោមចំណងជើងធំជាងគេលើទំព័រមុខដែលមានពីរជួររបស់ខ្លួន ភ្នំពេញប៉ុបបានដាក់ចំណងជើងថាគណៈបកប្រជាជនកម្ពុជាសូមលើកពេលវិញរឿងជួបចរចាជាមួយបកប្រឆាំងកាសែតបានរាយការណ៍ថាបើទោះបីជាមានផែនការត្រូវបានរៀបចំរួចហើយសម្រាប់កិច្ចប្រជុំនយោបាយជាមួយគណៈបកប្រឆាំងក៏ដោយក៏ប៉ុន្តែប្រមាណម៉ោងក្រោយមកគណៈបកកណ្ដាលអំណាចបានលើកពេលវិញបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគម្រាមលុបចោលតំណែងលោកកឹមសុខាពីប្រធានក្រុមតំណាងរាស្ត្រភាគតិច ដែលមានគណៈស្មារតីនាយករដ្ឋមន្ត្រីការលើកពេលប្រជុំជាមួយគណៈបកប្រឆាំងនេះភ្នំពេញប៉ុបបានបន្តសន្និដ្ឋានថាការលើកពេលនៃកិច្ចប្រជុំជាមួយគណៈបកប្រឆាំងដែលទើបតែកំណត់រួចហើយនេះត្រូវបានអ្នកវិភាគយល់ថាគឺជាការដាក់សម្ពាធថ្មីមួយទៀតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅលើគណៈបកប្រឆាំងបន្ទាប់ពីលោកបានបរាជ័យសារជាថ្មីនៅក្នុងការបំបែកនៃគណៈបកប្រឆាំង
ស្របគ្នានេះដែរខ្មែរថែមក៏បានចាប់អារម្មណ៍ពីការពន្យាពេលនៃការចរចាផងដែរនៅលើទំព័រមុខផ្នែកខាងឆ្វេងរបស់ខ្លួនខ្មែរថែមបានដាក់ចំណងជើងថាលើកពេលចរចាដើម្បីអាចពិនិត្យវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាកាសែតបានរាយការណ៍ថា គណៈបកប្រជាជនកម្ពុជាបានសម្រេចពន្យាពេលជំនួបចរចារវាងថ្នាក់ដឹកនាំក្រុមតំណាងរាជនៃបកទាំងពីរបន្ទាប់ពីមានការកំណត់ថ្ងៃជួបហើយដោយថាការធ្វើបែបនេះគឺដើម្បីទុកពេលឲ្យសភាអាចពិនិត្យវិសោធនកម្មលើបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាតាមការស្នើសុំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងគោលបំណងដើម្បីលុបដំណែងតួនាទីនៃប្រធានក្រុមតំណាងរាជភាគតិចដែលមានឋានៈស្មើនាយករដ្ឋមន្ត្រី កាសែតខ្មែរថែមបានដកស្រង់ប្រសាសន៍អគ្គលេខាធិការនឹងជាអ្នកនាំពាក្យសភាលោកលេងពេញឡុងមកបញ្ជាក់ថាលោកមិនទាន់ទទួលបានការជូនដំណឹងពីការធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភានៅឡើយទេខណៈដែលរដ្ឋសភានឹងចូលកងវិញនៅខែមេសាប៉ុន្តែលោកថាសភានៅតែអាចកោះប្រជុំវិសាមញ្ញនៅក្នុងករណីពិសេសដើម្បីពិនិត្យលើសំណើនេះបានផងដែរលោកបានគូបញ្ជាក់បន្ថែមថាបើតាមច្បាប់ កិច្ចប្រជុំវិសាមញ្ញអាចធ្វើបានគ្រប់ពេលវេលាតាមរយៈសំណើរបស់តំណាងរាស្ត្រមួយភាគបីព្រួយផ្ដើមដោយនាយករដ្ឋមន្ត្រីតែពេលនេះយើងមិនទាន់បានទទួលដំណឹងណាមួយនៅឡើយទេស្រដៀងភ្នំពេញប៉ុស្តិ៍នឹងខ្មែរថែមដែររដ្ឋសមីកម្ពុជាក៏បានចាប់អារម្មណ៍ទៅលើចំនួនរវាងលោកសខេងជាមួយនឹងលោកកឹមសុខាកាសែតបានដាក់ចំណងជើងមួយជួរលើទំព័រមុខថាគ្មានទេចំនួនលោកកឹមសុខានិងសម្ដេចក្រឡាហោម កាសែតបានរាយការណ៍ថាគម្រោងជួបពិភាក្សារវាងលោកសខេងដែលជាប្រធានក្រុមភាកច្រើននិងលោកកឹមសុខាដែលជាប្រធានក្រុមភាកតិចនៅក្នុងសភាដែលគ្រោងធ្វើឡើងនៅថ្ងៃទី23ខែមករាខាងមុខនេះត្រូវបានលុបចោលវិញហើយការលុបចោលនេះគឺបន្ទាប់ពីប្រមុខដឹកនាំនៃគណៈបកប្រជាជនកម្ពុជាបានស្នើរដ្ឋសភាធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងដើម្បីលុបចោលតំណែងតួនាទីប្រធានក្រុមភាកតិច នឹងជាថ្នាក់ដឹកនាំនៃគណៈបក្សសង្គ្រោះជាតិដែលឡៃរឿងធំជាងគេរបស់កាសែតខ្មែរថែមនៅថ្ងៃនេះគឺទុនវិនិយោគវិស័យសំណង់នៅកម្ពុជាឆ្នាំ2006បានកើនដល់ប្រមាណ8កន្លោះសញ្ញា5ពាន់ដុល្លារសហរដ្ឋអាមេរិកកាសែតបានរាយការណ៍ថាទុនវិនិយោគវិស័យសំណង់នៅក្នុងប្រទេសកម្ពុជាបានកើនឡើងចំនួនទឹកប្រាក់ប្រមាណ8កន្លោះសញ្ញា5ពាន់ដុល្លារសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2016បើប្រៀបធៀបទៅនឹងឆ្នាំ2015ដែលម
ទុនវិនិយោគនៃវិស័យនេះបានកើនដល់ប្រមាណ 8.4 សញ្ញាប្រាំបីលានដុល្លារហើយទំហំផ្ទៃដីនៃគម្រោងវិនិយោគទាំងនោះគឺគ្របដណ្ដប់ផ្ទៃដីប្រមាណ 13លានម៉ែត្រការ៉េខណៈដែលទុនវិនិយោគនៅក្នុងឆ្នាំ 2016នេះធៀបទៅនឹងឆ្នាំ 2015 បានកើនឡើង 153%ដោយឡែកដែលកម្ពុជាដេលីវិញបានចាប់អារម្មណ៍ទៅលើបញ្ហាវិវាទដីធ្លីកាសែតបានដាក់ចំណងជើងថា ទិន្នន័យរបស់ក្រសួងរៀបចំដែនដីបានបង្ហាញថាវិវាទដីធ្លីបានកើនឡើងនៅក្នុងឆ្នាំ 2016កាសែតបានរាយការណ៍ថាលោកសាយសំអាងរដ្ឋមន្ត្រីក្រសួងបរិស្ថានបានអះអាងការពីពេលថ្មីៗនេះថាករណីវិវាទដីធ្លីទាំងអស់នៅទូទាំងប្រទេសត្រូវបានដោះស្រាយរួចហើយប៉ុន្តែរបាយការណ៍មួយដែលបានចេញផ្សាយដោយក្រសួងរៀបចំដែនដីការពីពេលថ្មីៗកន្លងទៅបានអះអាងថាមានមិនដឹងកើនឡើងហើយការដោះស្រាយបានធ្លាក់ចុះកាលពីឆ្នាំមុន របាយការណ៍ដដែលបានលើកឡើងថាកាលពីឆ្នាំ 2016ក្រសួងបានទទួលវិវាទដីធ្លីចំនួន 757 ករណីដោះស្រាយបានតែ 44 ករណីនិងចាប់ផ្ដើមដោះស្រាយ 115 ករណីទៀតដែលត្រូវបានផ្សព្វផ្សាយនៅក្នុងកិច្ចប្រជុំបូកសរុបការងារប្រចាំឆ្នាំនៃក្រសួងកាលពីពេលម្សិលមិញហើយអញ្ញាធិការទទួលដោះស្រាយវិវាទដីធ្លីក៏ទទួលបានបណ្ដឹងរួមគ្នាចំនួន 637 ករណីហើយបានដោះស្រាយចំនួន 376 ករណី លោកសៀភិរមប្រធានក្រុមការងារពិសេសសិទ្ធិលំនៅឋាននិងជាអង្គការមិនមែនរដ្ឋាភិបាលស្ដីពីដីធ្លីបានប្រាប់ដល់កម្ពុជាដេលីថាចំនួននៃវិវាទដីធ្លីបានកើនឡើងខណៈដែលផែនការអភិវឌ្ឍរបស់ពាណិជ្ជករមានទ្រព្យស្រុកស្ដំនិងក្រុមហ៊ុនបរទេសមួយចំនួនបានរំលោភបំពានសិទ្ធិមនុស្សលោកសៀភិរមបានបន្តប្រាប់ដល់កម្ពុជាដេលីទៀតថា វាជាបញ្ហាដ៏រាលដាលនៅក្នុងប្រទេសកម្ពុជាដោយសារតែការអភិវឌ្ឍការឡើងហើយក៏ជាបញ្ហាដែលថាសិទ្ធិមនុស្សមិនត្រូវបានគោរពនោះទេសុខភាពនិងអនាម័យ
ក៏ជាអាហារសម្ញនិងងាយស្រួលបំផុតនៅក្នុងការចម្អិននិងទទួលទានតូចតែខ្លឹមមានស្ទើរគ្រប់ជីវជាតិបណ្ដាជនបារាំងទទួលទានសុទ្ធប្រមាណ 20 ដែលជាអាហាររូបត្ថម្ភដ៏សម្បូរបែបនេះមិនត្រឹមតែជាអាហារសម្រាប់តែចិញ្ចឹមក្រពះសត្វលោកប៉ុណ្ណោះទេសុទ្ធត្រូវគេបានយកទៅប្រើប្រាស់នៅក្នុងវិជ្ជសាស្ត្រដើម្បីផលិតថ្នាំវ៉ាក់សាំងដើម្បីរក្សាស្ទេម៉ាតូយឺតនិងជាវត្ថុធាតុដើមសម្រាប់ផលិតផលសម្អាងជាបន្តសូមអញ្ជើញស្ដាប់អៀងសុកមិញជាបឋមសម្រាប់អ្នកដែលមិនដឹងមួនមិនត្រូវការអាកើកសម្រាប់ពងទាលើកលែងតែករណីចង់បានពងយកមកភ្ជួររឺក៏ចង់បានជាកូន
ដែលជាប្រភពផ្ដល់ធម្មពលដល់អនាគតអន្តរយងពងលឿងវិវត្តចប់សពគ្រប់ហើយមានសេរីភាពធ្វើដំណើរនៅក្នុងដៃសបូននៅក្នុងកន្សោមចាំចាប់មីជីវិតឈ្មោលគឺនៅពេលនោះឯងដែលពងសចាប់ផ្ដើមរត់លាស់ព័ទ្ធពងលឿងពងសនេះមានបន្សំជាសំខាន់គឺប្រូតេអ៊ីនទឹកនិងរ៉ែ មកដល់កោះស្បូនទើបគេឃើញមានសរីរាង្គដំបងចាប់ផ្ដើមរត់លាស់នោះគឺសម្បកតោះតែចូលទៅដល់ក្នុងស្បូនទើបពងមានសម្បកពេញលិញអាចភ្ញាស់ចេញមកក្រៅបានមាន់មួយក្បាលមួយក្បាលត្រូវការពេលវេលាប្រមាណតែ២៦ម៉ោងប៉ុណ្ណោះសម្រាប់ពងមួយដូច្នេះមាន់អាចប្រសុទ្ធបានជារៀងរាល់ថ្ងៃឬក៏ជារៀងរាល់ពីរថ្ងៃម្ដងពោលគឺពី១០០ទៅ៣០០ក្នុងមួយឆ្នាំទៅតាមពូជ ទៅតាមប្រភេទនិងអាយុរបស់មាន់បានិយាយអំពីផ្នែកអាហាររូបត្ថម្ភវិញសុតមាន់ផ្ដល់គុណប្រយោជន៍ខ្លាំងណាស់ដល់សុខភាពពីព្រោះសុតនីមួយៗមានផ្ទុកពេញទៅដោយសារធាតុលីពីតនិងប្រូតេអ៊ីនសុតសម្បូរទៅដោយវីតាមីនរ៉ែដូចជារ៉ែដែកហ្វូស្វ័រនិងអ៊ីយ៉ូតម្យ៉ាងវិញទៀតសូមកុំភ្លេចថាសុតមានខ្ចប់សារធាតុអង់ទីអុកស៊ីដង់ច្រើនណាស់ មានជាអាចសារធាតុសេលេនីយមសុតមានវត្តមាននៅក្នុងគ្រប់មុខម្ហូបនៅលើពិភពលោកមិនថាជាសម្រាប់ធ្វើម្ហូបឬក៏ធ្វើនំឡើយក៏ប៉ុន្តែគ្រប់សុតសុទ្ធតែមានគុណភាពផ្នែកអាហាររូបត្ថម្ភដូចគ្នាដែររៀងណាតែត្រូវរក្សាទុកយ៉ាងណានិងទទួលទានបែបណាទើបអាចទាញប្រយោជន៍ល្អសម្រាប់សុខភាពបានសុតជាពងសរីរាង្គពងមាន់កសិកម្មឧស្សាហកម្ម សុតបានមកពីមាន់សមាន់លឿងសុតតូចធំតើត្រូវជ្រើសរើសមួយណាមកទទួលទាននៅប្រទេសជឿនលឿនឬក៏ជាស្ដែងនៅប្រទេសបារាំងតែងតែមានตราជាលេខជាអសបញ្ជាក់អំពីប្រភពនៃការចិញ្ចឹមសត្វមាន់យកសុតនេះធ្វើបើការចិញ្ចឹមមាន់អាចខុសគ្នាមែនក៏ប៉ុន្តែសុតនៅតែរក្សាតម្លៃអាហាររូបត្ថម្ភជាប្រូតេអ៊ីនវីតាមីនដូចគ្នា គ្រាន់តែថាសុតនេះខ្លះល្អខ្លាំងដល់សុខភាពហើយខ្លះមិនសូវល្អពីព្រោះសូមចង់ចាំថាគុណភាពអាហាររូបត្ថម្ភរបស់សុតមានទំនាក់ទំនងដោយផ្ទាល់ទៅនឹងគុណភាពនៃចំណីអាហារដែលមាន់នោះស៊ីប្រសិនបើមាន់ស៊ីសាច់ម្សៅចំណីឧស្សាហកម្មហើយរស់នៅតែក្នុងទ្រុងសុតរបស់មាន់នោះនឹងមានសមាសភាពពងលឿងជាពពួកខ្លាញ់ឆ្អែតក្រែសសាច់ទុរេន ដែលមិនសូវល្អទាល់តែសោះសម្រាប់សុខភាពក៏ប៉ុន្តែបើជាមាន់ចិញ្ចឹមបែបបុរាណដើរហើរពាសវាលពាសកាលជាមាន់ចិញ្ចឹមបែបសរីរាង្គស៊ីតែស្រូវរុក្ខជាតិសុទ្ធពងលឿងនឹងមានស្តុកសារធាតុអូមេហ្គា3ដ៏មានប្រយោជន៍បំផុតសម្រាប់សុខភាពចំពោះទំហំរបស់សុតវិញតើសំខាន់ដែរឬយ៉ាងណាទំហំរបស់សុតគឺអាស្រ័យទាំងស្រុងទៅលើមាឌរបស់មាន់ មាន់តូចផ្ដោសុតតូចមាន់ធំផ្ដោសុតធំក៏ប៉ុន្តែសុតធំមិនប្រកាសថាមានផ្ទុកអាហាររូបត្ថម្ភច្រើននោះឡើយសុតធំផ្ដោកាឡូរីច្រើនជាងសុតតូចពីព្រោះមានទម្ងន់ធំជាងចំពោះការថែរក្សាវិញមិនចាំបាច់ត្រូវយកទៅរក្សាទុកនៅក្នុងទូទឹកកកទេឲ្យតែមិនក្តៅនិងស្ងួតគឺជាការស្រេចហើយនឹងចូលលាងសុតតែក្នុងពេលធ្វើម្ហូបរៀបចំអិនទៅបានហើយពីព្រោះការលាងទុក នឹងធ្វើឲ្យមានការឈាមទឹកចុះទៅក្នុងសុតទុកមិនបានយូរឆាប់ខូចទៅវិញទេសុតនីមួយៗអាចរក្សាទុកបានដល់ទៅ២៨ថ្ងៃក៏ប៉ុន្តែបើសិនជាចង់បរិភោគឆៅឬមិនសូវឆ្អិនគឺយកតែពងថ្មីតែប៉ុណ្ណោះពងថ្មីមានន័យថាពងដែលភ្ញាស់
ដែលមានអាយុចាស់ជាង14ថ្ងៃលើសពីនោះគឺត្រូវតែចំអិនឲ្យឆ្អិនល្អគេអាចសម្គាល់សុខស្រស់ថ្មីឬក៏ចាស់បានដោយងាយគឺដាក់ត្រាំក្នុងទឹកបើលិចបាត់គឺជាពងថ្មីបើឈរលែងសូវស្រស់ហើយបើអណ្ដែតគឺត្រូវតែក្រវាត់ចោលអរលោកអ្នកនាងបានស្ដាប់ ត្រួតត្រាថាអ្វីជាសុទ្ធរួចមកហើយដូច្នេះនាងខ្ញុំសូមឆ្លើយទៅនឹងសំណួរជាច្រើនដែលមានទាក់ទងទៅនឹងសុខភាពម្ដងតើសុទ្ធមានប្រយោជន៍យ៉ាងណាតាមផ្នែកវេជ្ជសាស្ត្រសុទ្ធឬក៏ពងត្រូវបានគេយកទៅប្រើប្រាស់ដើម្បីព្យាបាលជំងឺតាំងពីយូរយារមកហើយទាំងខាងផ្នែកវេជ្ជសាស្ត្របុរាណក៏ដូចជាខាងវិទ្យាសាស្ត្របែបទំនើបនិងឱសថសាស្ត្រដែរ សុទ្ធលឿងអាយុទៅធ្វើជាគ្រឿងប្រើបន្សំផលិតថ្នាំវ៉ាក់សាំងប្រឆាំងនឹងជំងឺផ្ដាសាយហើយបណ្ណាមថ្នាំចុងក្រោយនេះអ្នកស្រាវជ្រាវកំពុងតែចាប់អារម្មណ៍នឹងសុទ្ធសក្នុងវត្ថុរាវនៃសុទ្ធសមានម៉ូលេគុលដ៏ច្រើនគួរឲ្យចាប់អារម្មណ៍ក្រៅអំពីជាប្រភពដ៏ប្រូតេអ៊ីនដ៏សរីរាង្គមនុស្សក្រុមគ្រូពេទ្យស្រាវជ្រាវបារាំងនៅទីក្រុងទួក៏កំពុងតែសម្លឹងមើលគុណប្រយោជន៍ផ្សេងទៀតរបស់សុទ្ធ
ដែលកំពុងសិក្សាក្រុមគ្រូពេទ្យក្រុងទួកំពុងតែសាកល្បងដើម្បីជំនួនប្រាំពីរយហាសប្រាំពីរ ควันเตียดได้กำปองศักษากรมครูแปดกรมตัวกำปองแต่ซาละบองดำใบโยกหมกทเวจีละใบสำหรับทเวจีผลิตภัณฑ์แร่ซาจำในตุกอ้อยบานยูหรือก็โยกหมกทเวจีทรัมพองตาปองเลื่อมระบาดสุดปัจจัยบังกอกรุธนาดาวสกปริกเมดิตีกาปิชนำปีปอนดาปีกาศักษากันดามวยบานอ่างอ่างถากาตัวตัวเตียนปองเลื้องเชี่ยประจำไอ้บังการครัวการจุงเงืออัตเตโรสเกโรสก็ปัญไตกิตรารุ่งจำการบัญชี ถ้าบานกาสันลัตพอลนี่ในลอยเตียงอัตเตโรสเกโรสคือจีจุงนี้สะใส่เชื่อมเบ็ดดวงได้บังกอลและลอยคลานเกาะในนั้นสะใส่อักเตียงกำหนดจรานหนึ่งยูยูเต๋อเพื่อไอสะใส่เชื่อมกระหอมนิสเตะรวมบังกอลอเมียนกาดัดสะใส่เชื่อมขู่ขบาลหรือก็ดัดสะใส่เชื่อมเบ็ดดวงกัตตาเดนนอมอเมียนจุงมือนี้เมียนจีจรานโดยจีเมียนคลานเด็กขนมเชียมก็เลสเตอร์ลทอดชูลจุงนี้ตั้งนมปะแอม จุบารายสเตรสหรือก็ต้องวักกาหัดปราณบังเจงกำลังทำอปุลการศึกษาบอลเนสไลเชียวบ้านบางห้างเชื่อปัดทำทาและได้ตัวเตียนสุดเลือกปีใบขนมวยสัปดาห์มีอัตรากำเนาะอัตเตโรสเกโรสบานการลางเลือกได้เนี่ยบริโภคสุดแต่ปีขนมวยอัดเด็ดเนสไลเชียวบานโยธานี่คือบรรดาหมกปีปริมาณคลั่งเด็กขนมปองเหลืองปีพรุ่งปองเหลืองระบาดสุดคือจิบในได้เนี่ยคลั่งชั่งจึงเกิดต่างออก ครูเป็ดเบ็ดโดนคละบานแทนแตงเจงอัลซ่ามันเอาเนี่ยจุงเงินเงินสัมผัสเชียงกบัวบริโภคสุดเลือกปีปีขนมวยสัปดาห์ตีสุดที่เนี่ยบางก็อาเมียนจุงเงินคล้ายเนื้อขนมชิมก็เลสเตอรอลหรือก็ยังไงอัตราก็เลสเตอรอลเพราะเราได้สุดมิ้นกำรัดเตียบนะบางเปรียบเทียบจะนังกาผลัดรบวัสดีเรื่องมนุษย์โดยเช่นเนื้อขมิ้นไฮพอลไว้แต่ยังไตรฟูบาบขลวนบางออดมันตัวตัวเตียนสุดลอยสุดกุจิอาฮาปิเซได้เมียนคุณอภิบจรานจิตตัวเต๋อ คอเลสเตอรอลขนมจำในอาหารนั่นคอเลสเตอรอลรบสุดมีอัติปุลปะปอลติดตัวนะนั่นอัตราคอเลสเตอรอลขนมเชียมส่วนมันจะท้าคอเลสเตอรอลมีนตียางคือคอเลสเตอรอลอ้อนั่นคอเลสเตอรอลมันอ้อและขนมขลุ่นยืงทั้งคือจีรงจะผลัดคอเลสเตอรอลมนุษย์มันเนี่ยกรุบกระทะคอเลสเตอรอลมันอ้อเต้แต่นี่คือจีการกัดคอสไลเรื่องมนุษย์ยืงตระก้าคอเลสเตอรอล หล่อปีโปรคอเลสเตอรอลนี่คือจะโมเลกุลดอมีประโยชน์สำหรับผลิตอะซิดวิตามินเดออสไบต์ออกโมนเพลเพตหรือก็ออกโมนเซนเซนเตียนมิในทาคอเลสเตอรอลบานมกที่จำในอาหารมีตรงเงินติดตัวผลนะแต่เลือดอัตราเฉียมไตรโยธามันแม่นบางการจำในอาหารมีตุกคอเลสเตอรอลจราน หนึ่งน้อมอเมริกาบังการอัตราคลายคู่ลุนตราบรรจุบารังอันตรายจิตเอฟวีในปีนี้การวิจัยปอดอเมริกาเปิดเป็นมวยมารบายเยอะมากเช่นชวนหมกดาตีเป็นจับสมองคนชมพวกการยกจิตตกดักตามดันสำหรับประบอกอารมณ์เนี่ยในเปิดบันเทิงนี้ลุงเนี่ยน้องบันสำหรับปอดอเมริกาพิสานบารังให้ในมังปีหนึ่งสามสันนิติลุงเนี่ยน้องบันสำหรับบรรโตปอดอเมริกาเคลย์ตามระยบจุบารังอันตรายจิตสมองคนวิซาในบันช่วยบัญชีทางภายในไปแจกเกตในปีนี้ยิ่งเชื่อมป้นสะพอนนึ่งสหการีบรรจุบารังอันตรายจิตเอฟวีส